9កន្លោលេខ32នេះអានេះគេហៅពពកវលឯងមកដល់9កន្លោ32នេះមកនេះប្រសិនបាត់ដងតិចណងតិចបាត់3យប់មិញតិចតាឡៃចូលទៅនេះគេដាក់នេះមកពពកហើយដូចថារវល់ក្នុងការរលួយច្រើនពេកអត់សូវមានពេលទំនេរអញ្ចឹងណាឆ្លៀតមកអាឆ្លៀតមកមើលហេឥឡូវនេះបាទមកឥឡូវយើងតែឡៃពពកវល់មកតែពពកវល់ហើយពពកវល់មកបោះបាត់ហ្នឹងនេះពពក32ហ្នឹងគឺពពកវល់ហ្នឹងហើយកន្លែងនេះយើងមើលទៅគឺចោលជ្រៅនេះពពកទៀតអូនេះពពកជះពីក្រោមឡើងលើបងប្អូននេះគឺពពកនេះជះពីក្រោមឡើងមកលើហ្មងអញ្ចឹងមកនេះតែឥឡូវនេះយើងនៅពីលើពពកទៅទៀតអូបាច់ចាំពពកហើយយើងវគ្គនេះគឺវគ្គជិះពពកក្នុង channel ទស្សនវិជ្ជាទៅភូមិយើងចាប់ពីពេលនេះតទៅរាល់ទស្សនវិជ្ជាទាំងអស់នៅក្នុងប្រជាជាតិកម្ពុជារបស់យើងរាល់តំបន់កសិកម្មទាំងអស់យើងនឹងធ្វើការបង្ហាញជូនហើយនឹងជម្រាបជូនដល់ខ្ញុំបាទផ្ទាល់តែម្ដងថាតើនៅតំបន់រូបវិហារនោះមានទស្សនវិជ្ជាយ៉ាងម៉េចត្រូវទៅតាមផ្លូវណានៅកន្លែងណាបរិយាកាសម៉េចគឺខ្ញុំនឹងចាប់ផ្ដើមបង្ហាញជូនចាប់ពីវីដេអូនេះតទៅរហូតបាទ
ឲ្យបងប្អូនបានស្គាល់ព្រោះអ្នកខ្លះគាត់បានមើលទិដ្ឋភាពហើយគាត់អត់ដឹងថាកន្លែងនេះត្រូវទៅតាមណាហើយនៅទីណាគឺរបៀបម៉េចបានទៅដល់កន្លែងហ្នឹងអញ្ចឹងនេះគឺជាអ្វីដែលខ្ញុំចង់ឲ្យជួយចិត្តសូមជួយ Subscribe នៅ Channel ទិដ្ឋភាពមានទំនួលយើងនេះឲ្យបានច្រើនបាទស្លាយវីដេអូហើយស្លាយទិដ្ឋភាពសុខខ្មែរខ្ញុំនឹងព្យាយាមធ្វើនៅវីដេអូឲ្យបានច្រើនដើម្បីឲ្យបងប្អូនបានស្គាល់ទិដ្ឋភាពសុខខ្មែរបានច្រើនព្រោះខ្ញុំចូលចិត្តទិដ្ឋភាពនៅក្នុងសុខខ្មែរហើយចូលចិត្តធ្វើដំណើរកម្សាន្តស្ទើរតែគ្រប់ទូទីទូទាំង25រាជធានីខេត្តក្រុងអញ្ចឹងសូមជម្រាបច្រើនហើយជួយបង្ហាញជាខមមិននៅខាងក្រោមវីដេអូនេះទៅយើងខ្ញុំនឹងជាយើងផលិតនៅវីដេអូឲ្យបានច្រើនសម្រាប់បងប្អូនពីកន្លែងខ្លះបានច្រើនតែឥឡូវយើងមើលទិដ្ឋភាពទាំងអស់គ្នាI'm sorry.